អោប្រំពុនឡងមីម្ដាយអើយកូនអើយអ្នកស្គងអ្វីម្លឹងណាម្ដាយស្ដាយអ្នកពេកអត់អប់ប្រមាអបមៃយ៉ាងណាក៏ពងបានកូនអើយកូនកើតណៃ7ថ្ងៃអើយខ្លួនម្ដាយខ្សិនខ្សៃចាកចោលឋានតកត្រៃត្រឹងសួវីមានអ្នកឋានទេវលោកលោកអីលើម្ដាយដឹងដំណឹងអើយដោយទេវតាប្រាប់ថារូបកូនល្អពេកកើត្រង់ត្រីឆោមឆាយអត់អាស្រូវឥឡូវម្ដេចស្គងអ្វីដល់ម្លឹងម្ដាយមើលទៅអ្នកសពរៀងកាយកូនអើយម្ដាយស្ដាយស្ទើររលឹងខុសដែរបបិទ្ធព្រះមេមានគុណទងន់លឹះលុនអត់បីនឹងអបបមាទូលបង្គំសូមខត់ណាអើយព្រះមេត្តាកុំសោយសោកកាងងអ
ណាម្ចាស់អើយទូលបង្គំមិនស្លាប់ទេម្ចាស់តឡៃទ្វីបារម្រៃយ៉ាងនេះហើយហេតុនិងសូមអ្នកងាយត្រាងទុកសបាយម្ចាស់សោយសូមវល្លាទៅទេវលោកងាសូមអនុមោទនាអង្គមុនតសូមមួយទៀត